បាទសួស្តីបងប្អូនបាទនេះហើយបាទគឺជាការបាទថតប្រម៉ូតបាទត្រៀមប្រកួតនៅថ្ងៃទី14បាទខែមិថុនាបាទឆ្នាំបាទនៅឯទីក្រុងកោះពេជ្របាទរាជធានីភ្នំពេញយើងបាទអូយបាទឃើញការថតនេះបាទពិតជាល្អមែនទែនបាទហើយជក់ចិត្តមែនទែនបាទបងប្អូនយើងដែលកំពុងតែបាទទស្សនាបាទនៅលើបាទ channelអំស៊ីម៉ាទីនបាទកុំភ្លេចជួយ subscribe ហើយជួយ share អ្នកមួយដើម្បីលើកស្ទួយវិស័យកីឡាប្រដាល់គុណខ្មែរយើងបាទក៏ដូចជាបាទការផលិតបាទរបស់ស្ថានីយ៍ទទួលថោនបាទមុននឹងកីឡាករបាក់ចេញប្រកួតបាទតែងតែមានបាទឈុតឆាកថ្មីថ្មី clip ល្អល្អដើម្បីបង្ហាញជូនដល់បងប្អូនយើងបាទអញ្ចឹងនេះហើយបាទគឺជាការថតឈុតខ្លីៗបាទជាមួយនឹងកីឡាករមើលមេធាបាទក៏ដូចជាកីឡាករធានធីរាដែលយើងត្រូវប្រកួតនៅថ្ងៃទី14បាទខែមិថុនាម៉ោង7យប់បាទនៅឯទីក្រុងកោះពេជ្ររាជធានីភ្នំពេញយើងមេធាត្រូវប៉ះជាមួយនឹងកីឡាករជប៉ុនបងប្អូនបាទដៃគូចាស់បាទរបស់ប្អូនរបស់គាត់គឺអេអាមរិនបាទកេនតាបាទកេនតាគេថាលើកមុនជួបបាទមេធាខ្ពស់ពេកប្របាក់វាយដូច្នេះគេសុំជួបអ្នកទៀបម្ដងហើយអ្នកទៀបហ្នឹងមានណាទេបងប្អូនបាទមានតាមេធាហ្នឹងហើយបាទមេធាល្អដៃដែរណាបាទហើយកេនតានោះកីឡាករក៏គេល្អដៃដែរយើងមកមើលការដែលមើលមេធាបើកំពុងតែថតប្រមូលបងប្អូនបាទជួយចិត្តបាទមើលហើយគេថាល្អមែនទែនបាទសម្រាប់ការថតកម្មវិធីដល់ផ្សេងផ្សេងដល់ពីស្ថានីយ៍ទូទាត់ថោនបាទហើយអ្វីដែលជាពិសេសហ្នឹងគឺតម្រាំនឹងបានមួយមួយបាទគឺសម្រិតសម្រាំងមែនទែនបងប្អូនគាត់នៅមើលរិញមើលឆាកបាទហើយការថតយ៉ាងចិត្តចង់នេះគឺមិនងាយទេបាទមិនងាយទេបាទសិតជាការគិតដិតដល់ណាបាទអញ្ចឹងបងប្អូនជឿកុំភ្លេចជួយ share ម្នាក់មួយផងដែរបាទការថតនេះយូបងប្អូនថតយូប៉ុន្តែយើងសម្រិតសម្រាំងយកប្រហែលជាមួយនាទីណាបាទប៉ុន្តែគ្រាន់ថាការថតយើងធ្វើម៉េចថតឲ្យបានច្រើនប្លង់ហើយយើងយកកាត់បញ្ចូលគ្នាប៉ុន្តែអាការផ្សាយជូនបងប្អូននេះគ្រាន់តែរូបភាពបាទរូបភាពបាទវីដេអូឈុតក្រោយឆាកដែលខ្ញុំថតផ្ដិតជូនទៅដល់បងប្អូនជឿបាទ behind the scene ណាបាទព្រោះបងប្អូនខ្លះបានតែឃើញការសម្រិតសម្រាំងយ៉ាងស្អាតប៉ុន្តែទម្រាំនឹងបានស្អាតស្អាតមួយមួយគឺយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំបាទពីស្ថានីយ៍ទទួលថោនបាទដើម្បីលើកស្ទួយវិស័យកីឡាគុណខ្មែររបស់យើងហើយក៏ដូចជាលើកស្ទួយវប្បធម៌អរិយធម៌របស់ដូនតាយើងផងដែរបាទអញ្ចឹងមេឃាកំពុងតែសិញ្ចិតសិញ្ចឹងបាទបួងសួងបារមីបដាជគ្រូបាទឧបជាអីចឹងណាបាទដើម្បីមកគ្រប់គ្រងថារសាដើម្បីការប្រកួតនៅថ្ងៃទី14នេះឲ្យកាន់តែកក្រើកឲ្យកាន់តែជក់ចិត្តផងដែរបាទអរគុណណាស់បងប្អូនបាទហើយនេះហើយគឺជាទិដ្ឋភាពមួយបាទសម្រាប់បងប្អូនជើងបាទដែលចង់ឃើញបាទហើយក៏ចង់ស្គាល់ដែរចឹងវាកំពុងតែផ្សព្វផ្សាយបាទថតហើយថតទៀតបាទម្ដងខែម្ដងទៀតទៅត្រង់ត្រូវណាហើយនៅខាងក្រោយវីដេអូនឹងគឺមានការថតបាទរបស់ធឿនធីរ៉ាដែរបាទអញ្ចឹងយើងមើលដល់ចប់ទៅថាដឹងថាល្អមើលយ៉ាងណាហើយបាទសម្រាប់ឈុតក្រោយឆាកនេះបាទអូយបាទគឺមើលទៅអំណាចក៏គេថាតាក់ទាញមែនទែនណាបាទតាក់ទាញមែនទែនបងប្អូនបាទឥឡូវដូចអត់ទាន់ត្រូវទេបាទសុំម្ដងទៀតម្ដងហើយម្ដងទៀតអញ្ចឹងណាចឹងតម្រាំត្រូវមួយមួយយូរដែរបងប្អូនយូរដែរណាបាទឥឡូវសុំម្ដងទៀតខុសទៀតឯងឃើញហើយបាទឥឡូវមិនឃើញកំពុងតែបួងសួងសូត្រមន្តអាគមហីបាទនឹងអីខ្លះទេមន្តអាគមគាត់បាទបួតហូបហូបហូបបាទបដិជគ្រូបាទមកសន្ធិដ្ឋអូយអស់ទោះបាទនេះបាទមីគីបាទនិយាយទៅបាទមើលមាត់របស់គាត់ពន្លឺ
បាទចែកចាំងបងប្អូនអើយបាទបារមីមកអស់ហើយបាទប៉ុណ្ណឹងហើយមិនជួយแชร์ទៀតឯងបងប្អូនបាទបាទល្អណាស់បាទសម្រាប់បាទកីឡាករគុណខ្មែរយើងបាទឥឡូវនេះគាត់កំពុងតែចាប់ផ្ដើមរុំអំបោះឆៅវិញម្ដងបាទដើម្បីត្រៀមថតជាបន្តទៀតបាទព្រោះការថតនេះដូចដែលខ្ញុំប្រាប់ពីដំបូងឡើយអញ្ចឹងបងប្អូនបាទគឺតម្រាំនឹងបានមួយមួយមិនងាយទេបាទងាយទេបាទហើយនេះគឺជាឈុតឆាកខ្លះខ្លះពីកីឡាករមឿនវិឃាបាទត្រៀមបាទប្រកួតនៅថ្ងៃទី14បាទខែមិថុនាម៉ោង7យប់នៅទីក្រុងកោះពេជ្របាទកោះពេជ្រដឹងផ្អើលហើយបាទផ្អើលហើយនៅក្នុងនោះគូល្អល្អជាច្រើនបងប្អូនជើងបាទមានទាំងធឿនធីរ៉ាទៀតហ៎បាទអីមេឃាធឿនធីរ៉ាការប្រកួតរបស់គាត់គឺបាត់ដើមខ្សែក្បាត់លក្ខណៈអំបោះឆៅវ៉ាវក្រៅពីហ្នឹងគឺការប្រកួតកងចេញម្រាមបាទកងចេញម្រាមដូចជាបងប្អូនយើងដឹងហើយបាទវាយចូលមួយមួយពេញពេញហ្មងបាទគ្រាន់តែវានៅស្ទើរជាងអំបោះឆៅឯងអំបោះឆៅម៉ាំងស្អិតម៉ាំងស្អិតឯងប៉ុន្តែកងចេញម្រាមក៏ល្អដែរបាទព្រោះសុទ្ធតែជាអាវុធមួយដ៏សំខាន់ណាបាទសម្រាប់គុណខ្មែររបស់យើងឥឡូវមីខៀកំពុងតែសោតមន្តគមអីរុំរបស់ឆៅបាទតាក់ចុងតិចសូមម្ដងទៀតបាទអញ្ចឹងដូចតែខ្ញុំនិយាយអញ្ចឹងថាការថតនេះមុំត្រូវមួយមួយមិនស្រួលណាបាទប៉ុន្តែយើងសម្រិតសម្រាំងយកស្អាតប៉ុន្តែនេះក៏ឲ្យឈុតក្រៅឆាកបងប្អូនខ្លះអត់ទាន់បានឃើញទេបាទឈុតឆាកនេះណាបាទធ្លាប់តែឃើញការថតឡើងស្អាតស្អំបាទសម្រិតសម្រាំងយកទៅជូតបងប្អូនយើងទស្សនាបន្តែការថតនេះមិនទាន់ឃើញទេឥឡូវសូមរុំម្ដងទៀតបាទអូសូមម្ដងទៀតហើយនេះបាទរុំផងសូត្រមន្តគុំផងដឹងបល័យប្រឡូកអីខ្លះទេបាទអញ្ចឹងបងប្អូនយើងដែលពងទស្សនាបាទនេះកុំភ្លេចជួយឡាច់សៀមអ្នកមួយបាទហើយ follow subscribe បាទ channel របស់ខ្ញុំអ្នកមួយផងបាទបងប្អូនបាទឃើញបងប្អូនយើង subscribe ច្រើនប៉ុន្តែដូចជាផុសទៅអត់សូវមានអ្នក view អញ្ចឹងណាបាទអញ្ចឹងបងប្អូនយើងជួយ share អ្នកមួយផងបាទ share channel ខ្ញុំមួយផងបាទព្រោះហើយ subscribe ដើម្បីបានទស្សនាវីដេអូថ្មីថ្មីជាច្រើនបាទតកតូនទៅនឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់យើងបាទខ្ញុំចេះតែផុសព្យាយាមផុសជួយទៅដល់បងប្អូនយើងបាទទោះបីជាបងប្អូនយើងមើលមើលខ្ញុំចេះតែផុសដើម្បីឲ្យពិភពលោកបានឃើញគុណខ្មែររបស់យើងការប្រកួតរបស់គុណខ្មែររបស់យើងតាមរយៈការផុសនៅ channel YouTube ហ្នឹងហើយបាទគឺជា channel ដល់ worldwide បាទនៅប្រទេសណាក៏គេមើលឃើញដែរហើយបើសិនជាបងប្អូនយើងជួយ share ទៀតហ្នឹងហើយបាទកាន់តែបាទទូលំទូលាយបាទសម្រាប់វិស័យកីឡាប្រដាល់គុណខ្មែរផងជាពិសេសបាទការថតបែបនេះបងប្អូនបាទការថតបែបនេះកម្រនឹងមានណាបាទកម្រនឹងមានទោះតែយើងមានព្រឹត្តិការណ៍អីមួយមួយចឹងបានយើងមានចាប់ផ្ដើមថតឈុតឆាកបាទសម្រាប់កីឡាករគុណខ្មែររបស់យើងការសម្ដែងអីផ្សេងផ្សេងចឹងទៅហើយអ្វីដែលជាពិសេសយើងធ្លាប់តែឃើញការសម្រិតសម្រាំងកាត់តយ៉ាងស្អាតហើយបាទបាទនេះប៉ុន្តែនេះខ្ញុំថតឈុតខុសបាទជូនទៅដល់បងប្អូនយើងបញ្ជាក់ថាតម្រាំនឹងបានមួយឃ្លីបចែកជូនទៅដល់បងប្អូនយើងទស្សនាគឺកលាករឡើងបែកញើសហើយក្រុមការបាទចង់ស្លក់ក្រុមការងារក៏ដាច់បាយដែរបាទបាទឥឡូវចង់ជ្រលក់នេះនិយាយច្រើនពេកបាទនៅនេះអូជ្រលក់បាទបាទហើយកន្លែងនេះគឺជាការវាយខ្យល់បាទសម្រាប់កីឡាករមឿនវិឃាបាទក្បាច់គុណខ្មែររបស់យើងអូយល្អមែនទែនបាទប្លង់កន្លែងនេះមួយគឺថាមើលទៅតាក់ទាញបាទហើយពេញហ្មងបងប្អូនណាបាទជាពិសេស background បាទបាញ់ដល់ផ្សែងមកតិចហើយខាងក្រោយនឹងល្ងឹតជឿមើលទៅកាចហ្មងបាទគួរឲ្យបាទចាប់អារម្មណ៍តែម្ដងមកសម្រាប់បាទមួយប្លង់នេះបាទខ្ញុំស្រឡាញ់ពេញចិត្តហ្មងបាទអូយល្អណាស់បងប្អូនហើយបាទយ៉ាងណាបាទជួយសៀមអ្នកមួយផងបងប្អូនបាទគឺល្អណាស់បាទសម្រាប់វិស័យកីឡាប្រដាល់គុណខ្មែររបស់យើងបាទអញ្ចឹងវាយហើយវាយទៀតបាទដើម្បីយកសម្រិតសម្រាំង
ចប់ពីមេឃាយើងទៅទស្សនាការថតឈុតខុសខុសបាទពីកលាករធុនធីរ៉ាវិញម្ដងបាទទៀតទីទៀតដល់ធុនធីរ៉ាហើយបងប្អូនបាទសម្រាប់បាទការថតបាទនេះឥឡូវវាយម្ដងទៀតបាទសុំយឺតយឺតលួនបាទអូកាមេរ៉ាយើងគាត់ថាកឡង3-4ស៊ុំចឹងទៅបាទចង់វិលមុខខ្លួនឯងឈប់ឡើងចង់វិលមុខពេលនោះខ្ញុំចាំអសោយដែរបាទអាណិតដែរបាទក្រុមការងារក៏ដូចជានេះគាត់ថាអូអស់ power ហើយបាទ